្រេចប្រគុណបានមានធេរដីកាថានិមន្តមកនៅក្នុងបេសកកម្មទៅនៅទីក្រុងសាន់ហូសេសាន់ហ្វ្រាន់ស៊ីស្កូនិងប៊ើកលីតើក្នុងបេសកកម្មនេះបានទទួលលទ្ធផលយ៉ាងណាខ្លះដែរគណៈចម្រើនពរក្នុងបេសកកម្មនៃពុទ្ធិកាសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកដែលជាបេសកកម្មដ៏ពិសេសសម្រាប់ជាតិនិងពុទ្ធសាសនាក៏ដូចជាប្រវត្តិសាស្ត្ររបស់ពុទ្ធិកាសមាគមហើយនិងប្រជាពលរដ្ឋខ្មែរជាពុទ្ធសាសនិកដោយពុទ្ធិកាសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកបានការទទួលឯកភាពជាមួយនឹងក្រុមប្រឹក្សាសួរបត្រៃវិដ័កអន្តរជាតិនៅពុទ្ធគយានៃប្រទេសឥណ្ឌាដើម្បីទទួលការធានានិងរៀបចំកម្មវិធីសួរបត្រៃវិដ័កអន្តរជាតិសម្រាប់ប្រទេសទាំងឡាយដែលកាន់ពុទ្ធសាសនាជាពិសេសប្រទេសដែលកាន់ពុទ្ធសាសនាធារវាទក្នុងនោះគឺមានប្រទេសកម្ពុជាប្រទេសថៃលាវភូមាស្រីលង្កាឥណ្ឌូនេស៊ីនេប៉ាល់ឥណ្ឌានិងវៀតណាមជាដើមលក្ខក្នុងកម្មវិធីសុខបត្រៃបដផងហើយនឹងមានការចូលរួមគារវកិច្ចនិងវឌ្ឍនកិច្ចនៃពុទ្ធសាសនាមហាយាននិងវិចារយានចូលរួមក្នុងពិធីនោះផងដែរពុទ្ធិកាសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកនឹងបានទទួលការរៀបចំដោយជោគជ័យនៅឆ្នាំ2023កន្លងហើយនេះដែលជាឆ្នាំលើកទី18នៃការសុខបត្រៃបដដែលប្រព្រឹត្តទៅនៅថ្ងៃទី2ខែ12រហូតដល់ថ្ងៃទី12ឆ្នាំ2023កន្លងហើយដោយការរួបរមគ្នានឹងការដឹកនាំរបស់ពុទ្ធិកាសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកតំណាងដល់មហាសង្ឃខ្មែរណាពាក្យថាតំណាងដល់មហាសង្ឃខ្មែរគឺប្រសង់ខ្មែរយើងគ្រប់នៅបច្ចុប្បន្នទាំងអស់រួមទាំងប្រសង់នៅក្នុងសហរដ្ឋអាមេរិកនៅអឺរ៉ុបនៅព្រះរាជាណាចក្រកម្ពុជានៅប្រសង់ខ្មែរយើងនៅកម្ពុជាក្រមទាំងអស់ហ្នឹងគឺតំណាងមហាសង្ឃខ្មែរដើម្បីសុបត្រៃវិដ័កនៅពុទ្ធគយាដូច្នេះហើយក្នុងការសុបត្រៃវិដ័កនេះហើយដែលពុទ្ធិកាសមាគមប្រសង់ខ្មែរត្រូវការនៅរៀបចំដោយឧបត្ថម្ភទាំងចង្ហាន់ទាំង10ថ្ងៃដល់ប្រសង់និងពុទ្ធសាសនិកទាំងឡាយចំនួនប្រមាណជា10000អង្គនិង10000អង្គរូបបាទត្រូវការតុបតែងនៅគ្រឿងសក្ការៈព្រមទាំងភ្ញីផ្កាសម្រាប់ពុជានៅក្នុងមហាចតដីពុទ្ធរូបក្រមដើមពុទ្ធិព្រឹកព្រមទាំងខ្លងទ្វាចូលរបស់ពុទ្ធសាសនិកជនទាំងឡាយនិងការដឹកជញ្ជូនព្រមទាំងបដិសន្ធារកិច្ចនិងសន្តិសុខអធិការកិច្ចគ្រប់បែបយ៉ាងទាំងអស់ដូច្នេះហើយកាលពីឆ្នាំទៅពុទ្ធិកាសមាគមប្រសង់ខ្មែរយើងបានចំណាយថវិកាដែលបានមកពីពុទ្ធបរិស័ទណាបានមកពីសប្បុរសជនហ្នឹងគឺរហូតដល់ចំណាយដល់400,000 ដុល្លារគណៈ400,000 ដុល្លារហើយដល់ឆ្នាំ2024នេះយើងទទួលមួយឆ្នាំទៀតបានហៅថា2ឆ្នាំដុបណាលើកទី18និងលើកទី19ឆ្នាំ2023និង2024គណៈឃើញដែរក្នុងរយៈកាល10ថ្ងៃហ្នឹងគឺយើងចំណាយខុសពីឆ្នាំទៅពីឆ្នាំទៅចំណាយ400,000ប៉ុន្តែដល់ឆ្នាំនេះអ្វីៗវាត្រូវឡើងណាចង្ហាន់ម្ហូបអាហារថវិកាគ្រឿងប្រើប្រាស់អីសម្ភារៈទាំងឡាយហ្នឹងហើយយើងអាប់ដេតណាបន្ថែមទៀតទៅដូច្នេះហើយចំណាយរហូតដល់ខ្ទង់គម្រោងហ្នឹងដល់490,000 ដុល្លារនៃសហរដ្ឋអាមេរិកណាជាកន្លះលានបាទជាកន្លះលានអញ្ចឹងទៅណាដូច្នេះហើយដូច្នេះហើយបានជាយើងគម្រោងសបផ្សាយដើម្បីស្វែងរកសប្បុរសជនដើម្បីឧបត្ថម្ភនៅក្នុងកម្មវិធីសុខបត្រៃវិដ័ក
ដូចជាការផ្សព្វផ្សាយតាមកម្មវិធីតាម Facebook តាម YouTube តាមអនឡាញនៅហើយនឹងការផ្សព្វផ្សាយតាមខិត្តប័ណ្ណនៅប្រូក្រាមផ្សេងៗទៅបណ្ដាវត្តទាំងឡាយនៅក្នុងសារ៉ាតអាមេរិកនៅសប្បុរសជនទាំងឡាយនៅក្នុងសារ៉ាតអាមេរិកដែលឧបត្ថម្ភចង្ហាន់មួយថ្ងៃក្តី 15,000 ឬក៏តាមសទ្ធាជ្រះថ្លាតាមវត្តតាមពុទ្ធបរិស័ទទាំងឡាយប្រហែលដូច្នោះហើយការឧបត្ថម្ភទាំងឡាយនេះគឺមិនតាន់បានគ្រប់គ្រាន់ទេយើងត្រូវមានបេសកកម្មស្វែងរកដល់សប្បុរសជនដែលមានអង្គការមានសមាគមផ្សេងៗនឹងដើម្បីឧបត្ថម្ភបន្ថែមទៀតដូច្នេះបានជាខ្ញុំប្រកាសឧណានមកភាពក្នុងនាមប្រធានពុទ្ធិកាសមាគមសង្ឃម៉ែស្រតអាមេរិកនៅទទួលខុសត្រូវហើយជាមួយនឹងក្រុមប្រឹក្សាសុខបត្រៃវិដកនឹងណាហើយនឹងប្រតិគុណសែមចន្ទីដែលជាអគ្គលេខាធិការនៃពុទ្ធិកាសមាគមសង្ឃម៉ែស្រតអាមេរិកផងហើយលោកជាប្រធាននៃគណៈកម្មការកណ្ដាលនៃការសុខបត្រៃវិដកផងហើយលោកគុណសាយប៊ុនថនដែលជាអនុប្រធានសាខាពុទ្ធិកាសមាគមសង្ឃម៉ែស្រតអាមេរិកប្រចាំសាខាតំបន់ភាគខាងជើងយើងហ្នឹងគណៈហើយជាពិសេសទៀតគុណម្ចាស់ថៃតៃដែលជាលេខាធិការនៃសាខាពុទ្ធិកាសមាគមប្រចាំនៅតំបន់ខាងជើងនេះដែរក្នុងធារវេលាដែលបាននិមន្តមកនៅថ្ងៃទី5ខែកញ្ញាកន្លងហើយហ្នឹងគឺបានមកនៅSan Francisco ហើយក៏បានមកស្នាក់នៅវត្តពុទ្ធគោសាចារ្យនៅពុទ្ធគោសាចារ្យមកយប់ដើម្បីសួរសុខទុក្ខប្រសងនៅក្នុងទីនេះផងណាដែរហើយក៏ពីម្សិលមិញគឺជាដល់10ព្រឹកនៅដល់ព្រឹកថ្ងៃពុទ្ធនៅព្រឹកថ្ងៃព្រឹកថ្ងៃទី6បោខែផែខែកញ្ញាហ្នឹងគឺក្រុមប្រតិភូនៃពុទ្ធិកាសមាគមសង្ឃម៉ែស្រតអាមេរិកហ្នឹងគឺចំនួន4អង្គដូចបានរៀបរាប់ខាងដើមហ្នឹងបាននិមន្តទៅផ្ទាល់ដោយការណាត់ជាមួយនឹងលោកស្រីលឹមលីណាដែលជាសប្បុរសជនដ៏សំខាន់ជាពុទ្ធសាសនិកដែលមានដើមកំណើតនៅកម្ពុជាក្រមខេត្តខ្លាំងទៀតគណៈបើហើយគាត់ជាពុទ្ធសាសនិកមួយដែលបានផ្ដួចផ្ដើមការកសាងវត្តខ្មែរកម្ពុជាក្រមនៅទីក្រុងសែនអូសេណាគឺថាលោកអាចារ្យស្គាល់ច្បាស់ហើយណាស្គាល់ច្បាស់តាំងពីកន្លែងទាំងស្រុកកំណើតរបស់គាត់ហ្នឹងគណៈការសួរបត្រៃឧត្តមការវិឆ្នាំ2023កន្លងហើយហ្នឹងគឺបន្ទាប់អំពីសប្បុរសជនប្រសង់យើងទាំងក្នុងសារ៉ាត់អាមេរិកទាំងនៅប្រជាណាកកម្ពុជាហ្នឹងគឺបានប្រមូលថវិកាមកដើម្បីជួយទ្រត្រង់ហ្នឹងតែយើងគម្រោង400,000 ដុល្លារហ្នឹងគឺមិនតាន់បានគ្រប់ទេមិនតាន់បានគ្រប់ប៉ុន្តែជាបុណ្យកុសលមួយដែលអាត្មាភាពតែតែនឹកនៅគិតក្នុងចិត្តថាវាបុណ្យកុសលរួមគ្នាឬក៏បុណ្យវាសនាក្នុងកិច្ចការពង្រីកពង្រឹងឲ្យលើកស្ទួយពុទ្ធសាសនាក្នុងជាតិនិងអន្តរជាតិខ្មែរយើងឲ្យជានិន្នជនក៏ដូចជាអន្តរជាតិបានដឹងបានលឺនៅកិត្តិស័ព្ទកិត្តិនាមកិត្តិគុណនិងការសហការនិងលើកស្ទួយពុទ្ធសាសនានៅក្នុងអន្តរជាតិយើងធ្វើនេះគឺដើម្បីប្រយោជន៍ដល់ពុទ្ធសាសនាដើម្បីប្រយោជន៍ដល់ការលើកតម្កើងនូវពុទ្ធវចនៈបត្រៃប្រដកនៃព្រះសម្មាសម្ពុទ្ធដូចជាម្ចាស់ដូច្នេះហើយអាត្មាភាពសូមបញ្ជាក់ថាកាលពីឆ្នាំ2023កន្លងហើយគឺលោកស្រីលឹមលីណាអ្នកស្វាមីរបស់គាត់ហ្នឹងគឺបានឧបត្ថម្ភក្នុងកន្ទុំកញ្ចប់នៃថវិកាហ្នឹងចំនួន150,000 ដុល្លារបាទយើងហៅថា150,000 ដុល្លារបាទហើយជាមួយនឹងសប្បុរសជនប្រសង់គ្រប់ទៅនឹងបានចំនួនសរុបប្រមាណជា400,000 ដុល្លារតាមគម្រោងរបស់យើងបានគិតប្រហែលដូច្នេះហើយឆ្នាំនេះ
នៅខ្ញុំលោកកៅណានមកភាពជាមួយនឹងសហការីនៃគណៈកម្មការប្រតិបត្តិហើយនឹងគណៈកម្មការនយោបាយក៏ដូចជាសមាជិកនៃពុទ្ធិកាសមាគមសង្ឃមែសហរដ្ឋអាមេរិកយើងបានផ្សព្វផ្សាយនិងទំនាក់ទំនងដល់បណ្ដាវត្តនិច្ចគុណចៅតិការក្ដីសប្បុរសជនពុទ្ធសាសនិកពុទ្ធសាសនូបត្ថម្ភក្ដីនឹងគឺយើងបានប្រមូលថាវិការជាបណ្ដោះអាសន្នណាជាបណ្ដោះអាសន្ននោះគឺបាន $193,000ណាបណ្ដោះអាសន្នណាណា $193,000 ហ្នឹងគឺបានន័យថាយើងបានបច្ច័យដល់ដៃដល់ធនាគារនៃCBMS ហ្នឹងគឺទើបតែបានប្រមាណជា $100,000ទេបានដល់ធនាគារប៉ុន្តែប្រសង់ហើយចៅតិការសប្បុរសជនតម្លៃទៀតហ្នឹងគឺបានសន្យាចូលទៅប៉ុន្តែគាត់ព្រះអង្គនឹងចូលនៅពេលណាមួយនៅ$90,000ទៀតដូច្នេះហើយយើងទើបតែបានជិត $200,000ដូច្នេះហើយក្នុងពេលស្កាសកម្មដ៏ពិសេសហ្នឹងគឺខ្ញុំកាលណានមកភៀបបាននិមន្តមកដើម្បីជួបលោកស្រីលឹមលីណាផ្ទាល់ទី1ណាសួរសុខទុក្ខដល់ម្ដាយរបស់គាត់ដែលកំពុងឈឺណាទី2គឺសម្ដែងនៅអំណរអរគុណយ៉ាងជ្រាលជ្រៅដល់ទឹកចិត្តជ្រះថ្លារបស់គាត់និងគ្រួសាររបស់គាត់ដែលបានឧបត្ថម្ភដល់ការសួរប្រត្រៃវិដ័កនៅអន្តរជាតិហើយនឹងការកោតសរសើរដល់ទឹកចិត្តរបស់គាត់ដែលបានបរិច្ចាគជាច្រើនណាដល់អង្គការដល់សាសនាដល់ពិធីវប្បធម៌ខ្មែរអីជាច្រើនដែលសូមកោតសរសើរហើយបន្តពីនោះទៀតក៏យើងលើកឡើងអំពីរបាយការណ៍ដែលយើងបានខំប្រឹងប្រែងស្វែងរកថវិកាដើម្បីជួយសួរប្រត្រៃដកនឹងបានប៉ុណ្ណេះនឹងគឺតែសុំសំណុំពរដល់លោកស្រីដើម្បីឧបត្ថម្ភជួយឧបត្ថម្ភបន្តឆ្នាំ2024ទៀតតើត្រង់លេខនេះគណៈកតិរដ្ឋការរបស់ប្រជាគុណបន្តិចតើលោកស្រីតាមសំណុំពរតាមការឃោសនារបស់ប្រជាគុណក្នុងនាមជាប្រធានសមាគមប្រសងខ្មែរសារ៉ាត់អាមេរិកដែលធ្វើការឃោសនាហ្នឹងតើលោកស្រីឆ្លើយតបយ៉ាងណាដែរទៅចំនួនតវិការដល់មួយចំនួនធំបែបនេះគណៈតាមពិធីដែលយើងបានជួបលោកស្រីបន្ទាល់ការសំណេះសំណាលប្រព្រឹត្តទៅដោយទីតាភាពទីតាស្និទ្ធស្នាលយ៉ាងខ្លាំងក្រៃលែងហើយក្នុងនាមជាពុទ្ធសាសនិកណាដូច្នេះហើយក្រុមប្រសងយើងក្រាន់តែណារៀបរាប់អំពីគម្រោងនឹងថាវិការបានមកដែលយើងខំប្រឹងប្រែងស្វែងរកនិងគម្រោងចំណាយ $490,000ក្នុងឆ្នាំ2024នៃការសួរប្រត្រៃវិដ័កនេះបើឲ្យយើងបានស្វែងរកប៉ុណ្ណេះណាហើយនឹងយើងផ្សព្វផ្សាយតទៅទៀតនៅប្រទេសកម្ពុជាដូច្នេះហើយនៅដែលគម្រោងនៅខ្វះនៅឧទាហរណ៍តែយើងនៅខ្វះតុងជាជាង $200,000ទៀតណាដូច្នេះយើងជំរាបប៉ុន្តែតែយើងអត់តម្រូវទេនៅអត់មានថាតម្រូវថាអូញោមណាឬក៏លោកស្រីណាណាជួយប៉ុណ្ណេះជួយប៉ុណ្ណេះអត់ទេយើងដើរតាមពុទ្ធសាសនាយើងធ្វើម៉េចយើងរក្សាសទ្ធាចិត្តជ្រះថ្លាអ្នកដែលបានវិភាគទានបរិច្ចាគរួចហើយយើងត្រូវតែរក្សាទឹកចិត្តដល់អ្នកដែលបានវិភាគទានបានផ្ដល់ឲ្យគឺថាអញ្ចឹងណាដូច្នេះការរៀបរាប់ការលើកឡើងប៉ុណ្ណេះនៅលើសទ្ធាចិត្តជ្រះថ្លារបស់គាត់ណាគាត់ឧបត្ថម្ភណាយ៉ាងណាយ៉ាងណាណាប៉ុន្តែគាត់សន្យាគាត់បាននិយាយដោយទឹកចិត្តរីករាយញញឹមស្រស់ស្រាយមកកាន់ប្រសងយើងតាបុណ្យព្រះអង្គថាគាត់សប្បាយចិត្តរីករាយហើយអនុមោទនានៅកម្មវិធីសុបត្រៃវិដ័កនេះដែលជាមោទនភាពរបស់ខ្មែរយើងពុទ្ធសាសនាខ្មែរយើងមិនថាខ្មែរក្រខ្មែរលើខ្មែរកណ្ដាលគឺខ្មែររួមទាំងអស់គ្នាណាដូច្នេះគាត់នឹងសន្យាថាគាត់នឹងជួយ
នៅឧបត្ថម្ភតទៅទៀតតាមរយៈសហការីរបស់គាត់ហើយនឹងតាមរយៈកាណាដីរបស់គាត់ transfer មកខាងកាណាដីនៃពុទ្ធិកាសមាគមសង្ឃខ្មែរសារទៅក្នុងពេលខាងមុខដូច្នេះឥឡូវនេះយើងមិនតន់ដឹងថាចំនួនគាត់ជួយប្រមាណទេប៉ុន្តែគាត់នឹងជួយនៅក្នុងសុមេតាជ្រាបកាណាដោយគុណមានធរដេកា report ជារបាយការណ៍នឹងផ្ដល់ទៅលោកស្រីលឹមលីណានឹងឃើញថាគាត់មានចំណាប់អារម្មណ៍នឹងច្បាស់ជាគាត់នឹងជួយដើម្បីចម្លងការសុទ្ធប្រត្រីពិដកអន្តរជាតិនេះបានសម្រាប់ជាស្ថាពរដល់តាមរយៈការសង្ឃឹមរបស់ប្រជាជននិងសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកតើគណៈក្នុងកម្មវិធីសុទ្ធប្រត្រីពិដកនេះសុទ្ធនៅប្រទេសណាដែរហើយមានចំនួនប្រមាណប្រទេសដែរដែលចូលរួមសុទ្ធប្រត្រីពិដកហ្នឹងណាចម្រើនពរពិសេសណាយើងបេសកកម្មរបស់យើងមកទីនេះបន្តពីជួបលោកស្រីលឹមលីណារួចហើយការពិគ្រោះមិញក្រមប្រតិភូនៃពុទ្ធិកាសមាគមសង្ឃខ្មែរស្រត់អាមេរិកនឹងបានធ្វើដំណើរនិមន្តទៅជួបលោកស្រីបណ្ឌិតវ៉ាងម៉ូឌីស៊ីផ្ទាល់នៅនៅដាម៉ាខលេចប៊ឺកលីគណៈបាទដូច្នេះលោកស្រីវ៉ាងម៉ូនឹងគឺជាស្ថាបនិកនៃការរៀបចំសួរប្រត្រៃ10រយៈកាល18ឆ្នាំកន្លងហើយណា18ឆ្នាំកន្លងហើយតាំងពីឆ្នាំទី1មានប្រសង់បរិស័ទប្រមាណជា200 300អង្គរូបប៉ុណ្ណេះទេហើយកាលពីឆ្នាំទៅ2023ណាក្នុងនាមនៅខ្មែរយើងរៀបចំធ្វើហ្នឹងគឺមានប្រសង់នៅពុទ្ធបរិស័ទចូលរួមថ្ងៃដំបូងហ្នឹងកម្មវិធីដង្ហែពីវត្តខ្មែរពីវត្តថៃទៅនឹងកលជ្ជៈនឹងប្រមាណជា10000អង្គក្នុងរូបដែលប្រពុតធ្វើនៅទីនោះបើដូច្នេះហើយយើងក្នុងប្រទេសឥណ្ឌាបើនៅក្នុងនៅការប្រពុតធ្វើនឹងសួរប្រត្រៃដកនឹងនៅប្រទេសឥណ្ឌានៅពុទ្ធគយាទីតាំងដែលព្រះអង្គព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងត្រាស់ដឹងនៅក្រមដំពូទីព្រឹកដូច្នេះកាលពីព្រឹកមិញនេះយើងបានពិភាក្សាលម្អិតបន្ថែមនៅអំពីកម្មវិធីដែលប្រព្រឹត្តសូត្រលើកទី19ឆ្នាំនេះលើកទី19ដែលប្រព្រឹត្តទៅថ្ងៃទី2រហូតដល់ថ្ងៃទី12ខែ12ឆ្នាំ2024គណៈបើក្រមការទំនុកបំរុងនិងការគ្រប់គ្រងដឹកនាំដោយគេហៅថា Cambodia Chief Organizer គណៈបើដែលពុទ្ធិកាសមាគមសង្ឃខ្មែរស្រុកអាមេរិកជាអ្នកដឹកនាំផ្ទាល់តំណាងដល់មហាសង្ឃខ្មែរតំណាងដល់ប្រទេសកម្ពុជាយើងនៅក្នុងឆាកអន្តរជាតិដូច្នេះកម្មវិធីសូត្រដូចបានលើកឡើងអញ្ចឹងគឺប្រព្រឹត្តទៅនៅនៅប្រទេសឥណ្ឌាកន្លែងដដែលហ្នឹងគឺជុំវិញនៃក្រមដើមពូទីព្រឹកជុំវិញនៃទីកន្លែងដែលព្រះអង្គត្រាស់ដឹងនៃមហាចាត់ដីហ្នឹងគឺដែលមានប្រសង់ពុទ្ធមហាសត្វរាប់ពាន់ចូលរួមហើយនឹងមានបណ្ដាទស្សនិកជនក៏ដូចជាសាសដតីទៀតប្រមាណជាង30ប្រទេសពីឆ្នាំទៅចូលមកទស្សនាផងចូលមកថ្វាយបង្គំធ្វើសក្ការៈបូជាដូចជាទីបេដូចជាអីហ្នឹងគឺថាមោះច្រើនណាបើដូច្នេះបើរៀបរាប់ក្នុងការសុពត្រៃវិដកផ្ទាល់តែម្ដងជាភាសាបាលីភាសាបាលីយើងបានជ្រើសរើសតែប្រទេសដែលកាន់ពុទ្ធសាសនាធិរវាទដែលប្រើភាសាបាលីនៅក្នុងបីដកក្នុងនោះគឺមានប្រទេសកម្ពុជាប្រទេសថៃប្រទេសភូមាប្រទេសស្រីលង្កាឥណ្ឌូនេស៊ីក៏មានដែរនៅបង់ក្លាដេសនៅប្រទេសឥណ្ឌាប្រទេសវៀតណាមបើហើយនឹងសហរដ្ឋអាមេរិកយើងទៀតឥឡូវនោះគឺឡើងដល់13ប្រទេសណា13ប្រទេសដែលចូលរួមនៅក្នុងពិធីសូត្របើហើយ
ឆ្នាំនេះវេនពជាវេនរបស់ប្រទេសកម្ពុជាយើង2ឆ្នាំនោះហើយដល់ឆ្នាំក្រោយ2025គឺពុទ្ធសាសនិកឥណ្ឌានឹងទទួលបន្តណាបន្តឆ្នាំទី20ឆ្នាំទី20ទី21ហ្នឹងគឺពុទ្ធសាសនិកឥណ្ឌានឹងទទួលបន្តការសូត្របត្រៃបន្តណាសម្មកតិរដ្ឋិកាប្តេជ្ញាប្រគុតបន្តិចព្រះអង្គបានមានធិរដ្ឋិកាថាប្រទេសកម្ពុជាជាអ្នកធានាជាអ្នកទទួលខុសត្រូវរៀបចំការសូត្របត្រៃបន្តនោះតើរៀបចំនៅប្រទេសកម្ពុជារៀបចំឬមួយក៏ពុទ្ធិកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិករៀបចំទទួលខុសត្រូវទាំងស្រុងតែម្ដងឬមួយយ៉ាងម៉េចឬមួយសហការជាមួយនៅប្រទេសកម្ពុជាកណាបាទសូមលោកបណ្ឌិតមេត្តាជ្រាបថាកណាការសូត្របត្រៃវិដ័ប់ហ្នឹងគឺជាអង្គការតែមិនមែនជាប្រទេសនេះមួយតែមួយដែលជាអ្នកទទួលរៀបចំតែគឺដូចជាគេហៅ ITCC ហ្នឹងគឺប្រែថាក្រមព្រឹក្សាសួរបត្រៃដកអន្តរជាតិគឺជាអង្គការមួយជាសមាគមមួយដូច្នេះហើយក្នុងអង្គការសមាគមនៃប្រទេសណាជនជាតិណាដូចជាជាសមាគមជាអង្គការហ្នឹងដូចជា Cambodian Buddhist Monk Society in USA បើហើយឬក៏ប្រសងខ្មែរនៅប្រទេសឥណ្ឌាដូច្នេះហើយប្រទេសឬក៏អង្គការឬក៏វត្តនៅអង្គការឬក៏សមាគមថៃនេប៉ាល់អីចឹងបង់ឡាដេសវៀតណាមអីចឹងណាវាជាអង្គការជាសមាគមមិនមែនជារាជរដ្ឋថៃបាលមិនមែនជារដ្ឋថៃបាលទទួលបន្ទុកក្នុងការសូត្រទេគឺបានន័យថាជាអង្គការសមាគមដែលចូលទៅក្នុងសមាជិកទៀតណាចូលទៅក្នុងសមាជិក ITCC ក្រមរសាសូត្រត្រៃដកហ្នឹងជាអចិន្ត្រៃយ៍ទៀតបានមានសិទ្ធិក្នុងការរៀបចំណាសម្រាប់នៅកិច្ចការប្រជុំនឹងជាមួយគ្នាដូច្នេះហើយបានជាពុទ្ធិកាសមាគមសង្ឃថ្មីសរតំដេកនឹងគឺជាសមាជិកអចិន្ត្រៃយ៍បើអចិន្ត្រៃយ៍នៃការសូត្របត្រៃវិដ័កនឹងដូច្នេះហើយយើងសម្រេចទទួលយកនៅក្នុងនាមយើងតំណាងដល់មហាសង្ឃថ្មីយើងទូទៅទាំងអស់បើហើយក៏ដូចជាយើងក្នុងនាមតំណាងជនជាតិខ្មែរតំណាងខ្មែរយើងណាតំណាងប្រទេសខ្មែរដូច្នេះហើយការស្វែងរកថាវិការណាសំវិរៈគ្រប់បែបយ៉ាងទាំងអស់នឹងគឺពុទ្ធិកាសមាគមសង្ឃខ្មែរសរតអាមេរិកនឹងគឺដែលថាយើងទទួលបន្ទុកការរៀបចំនឹងគឺការស្វែងរកការផ្សព្វផ្សាយទៅលើមជ្ឈដ្ឋាននៃសប្បុរសជនតែម្ដងគឺទៅលើមជ្ឈដ្ឋាននៃសប្បុរសជនគឺថាសប្បុរសជនទៅជាយើងគិតថាអ្នកមានក្តីអ្នកក្រក្តីរាជការក្តីរដ្ឋការក្តីក្នុងនាមសប្បុរសជនគឺអត់មានយកណាការដែលអ្វីទៅដែលជារដ្ឋថៃបាឬក៏គណបកនយោបាយណាមួយណាដើម្បីយកមកអូដើម្បីយកគេថាយកប្រជាប្រិយភាពអីនៅក្នុងការសូត្រប្រត្រៃបដិទេឃើញណាដូច្នេះហើយបានជាប្រសងក្តីសប្បុរសជនក្តីក្រហមក្តីឧបត្ថម្ភក្នុងនាមជាសប្បុរសធម៌សប្បុរសជនទោះជាអ្នកនោះជាឯកឧត្តមជាអញ្ញាក៏ដោយក៏ប៉ុន្តែក្នុងនាមជាសប្បុរសជនព្រោះអញ្ចឹងហ្នឹងគឺថាក្នុងការឧបត្ថម្ភជួយហ្នឹងណាតើក្នុងការសូត្រប្រត្រៃបិដកនៅប្រទេសឥណ្ឌានេះតើព្រះអង្គមាននិមន្តប្រសងដែលមានដែនដីដែលមានដើមកំណើតនៅដែនដីកម្ពុជាក្រមទៅចូលរួមខ្លះដែរទេណាព្រោះចម្រើនពរកណ្ណាពុទ្ធិកាសមាគមសង្ឃខ្មែរសហរដ្ឋអាមេរិកដែលយើងដឹកនាំនៃការសូត្រដំណើរប្រសងខ្មែរហ្នឹងគឺយើងធ្វើសហការសហប្រតិបត្តិការកណ្ណាជាមួយនឹងគណៈសង្ឃនាយកនៃប្រជាណាចក្រកម្ពុជាកណ្ណាយើងធ្វើលិខិតណាធ្វើលិខិតហ្នឹងនិមន្តរហូតដល់សម្ដេចប្រសង្ឃនាយក
នៃប្រជាណាចក្រកម្ពុជាធ្វើលិខិតសម្ដេចឬជាសម្ដេចសង្ឃឬក៏ធម្មកថានៅប្រទេសកម្ពុជាក្តីណាគឺថាយើងធ្វើលិខិតជាផ្លូវការនៅប្រទេសកម្ពុជាក៏យើងនិមន្តយ៉ាងដែរមានសេចក្តីនិមន្តបើឬក៏ការផ្សព្វផ្សាយបើការផ្សព្វផ្សាយដល់ប្រសង់ខ្មែរកម្ពុជាក្រមបើតាមរយៈដែលលោកនិមន្តមកកាន់ទឹកដីសារ៉ាតាប្រេកដែលពុទ្ធិកាសមាគមបានធានាកន្លងហើយណាគឺយើងបាននិមន្តគ្រប់មជ្ឈដ្ឋានទាំងអស់នយោរួមមកឲ្យតែហើយនិមន្តទៅគឺថាដោយចាត់តំណាងក៏ដោយដូចជាគណៈសង្ឃវាឆ្នាំទៅគឺមិនបាននិមន្តទៅដោយសម្ដេចសង្ឃនាយកទេប៉ុន្តែលោកចាត់តំណាងនិមន្តទៅចូលរួមក្នុងគណៈអធិបតីហើយដល់ប្រសង់ខ្មែរកម្ពុជាក្រមយើងគិតថាប្រហែលជា20អង្គជាងដែរពីឆ្នាំទៅនិមន្តចូលរួមសូត្រត្រៃដកហ្នឹងគឺថាក្នុងនាមប្រសង់កម្ពុជាក្រមជាមួយគ្នាដោយសមណោះហើយដោយស្ម័គ្រចិត្តបើគណៈតាមប្រដេចប្រគុណមានថាធរណិកាហ្នឹងគឺរៀបរាប់ហ្នឹងគឺថាមានការលះបង់ជាច្រើនមានការព្យាយាមដើម្បីឃោសនាប្រមូលនៅសប្បុរសជនទាំងឡាយដើម្បីឲ្យបានការសូត្រប្រត្រីប្រដកនេះប្រព្រឹត្តទៅប្រកបដោយភាពរលូនជាដើមនឹងតើការខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តនេះតើមានសារៈសំខាន់អ្វីខ្លះសម្រាប់ប្រទេសកម្ពុជាក៏ដូចជាខ្មែរកម្ពុជាក្រមក៏ដូចជាពុទ្ធសាសនាធេរវាទនឹងគណៈពុទ្ធសាសនាធេរវាទខ្មែរយើងមានសារៈសំខាន់យ៉ាងខ្លាំងក្រៃលែងគណៈដូច្នេះបើយើងពុទ្ធសាសនាយើងនៅតែក្នុងប្រទេសគណៈនៅអត់មានសកម្មភាពអីយកសកម្មភាពតែក្នុងប្រទេសប៉ុន្តែអន្តរជាតិអត់បានដឹងឮគណៈនៅអំពីថាពុទ្ធសាសនាខ្មែរនៅកម្ពុជាក្តីពុទ្ធសាសនាប្រសង់ខ្មែរកម្ពុជាក្រមក្តីណាអន្តរជាតិសាសនាដតីឬក៏រដ្ឋាភិបាលដតីគឺមិនសូវបានដឹងទេដូច្នេះហើយការសូត្រប្រត្រៃប្រដកនឹងគឺជាកត្តាសំខាន់យ៉ាងខ្លាំងក្រៃលែងដែលយើងរួមគ្នាសាមគ្គីគ្នាលើកស្ទួយពុទ្ធវចនៈប្រត្រៃប្រដកនៅក្នុងពិភពលោកហើយផ្សព្វផ្សាយពុទ្ធវចនៈពុទ្ធសាសនានៅក្នុងបណ្ដាប្រទេសទាំងឡាយផងនិងបញ្ជ្រាបពុទ្ធសាសនានៅក្នុងប្រទេសឥណ្ឌាដែលបាត់បង់ពុទ្ធសាសនារាប់ច្រើនសតវត្សមកហើយដូច្នេះហើយប្រសង់ដែលនិមន្តចូលរួមណាមកពីកម្ពុជាក្រមមកពីកម្ពុជាក្តីមកពីនានាក្តីដែលតំណាងដល់ប្រទេសរបស់ខ្លួនណាដើមកំណើតរបស់ខ្លួនហ្នឹងបានបង្ហាញនៅអត្តសញ្ញាណបដល់ជនជាតិសាសន៍ដទៃដែលយើងមកជួបនោះគឺបណ្ដាប្រទេសជាច្រើនមែនតើគេបានស្គាល់បានដឹងបានឮយើងពីដើមដូចនៅប្រទេសឥណ្ឌាគេទៅឃើញលោកគេថាលោកភូមាលោកអាចារ្យថៃណាណាប៉ុន្តែដល់ពេលគេឃើញឥឡូវឃើញជប៉ុនប៉ុនអញ្ចឹងគេដឹងថាលោកខ្មែរកម្ពុជាកែមូឌីណាអញ្ចឹងហើយយើងមានថាមុខមាត់មានកិត្តិយសហើយសូមជម្រាបថាការដែលយើងខំប្រឹងរៀបចំធ្វើដោយរលូនណាដោយល្អហ្នឹងដោយយើងពុទ្ធិកាសមាគមប្រសង់ខ្មែរស្រាតអាមេរិកយើងគឺយើងឥតគិតអ្វីទៅដែលជាបុណ្យស័ក្តិឋានន្តរស័ក្តិអីទេឃើញណាយើងអត់មានចង់បាននៅការកោតសរសើរឬក៏ឋានន្តរស័ក្តិឡើងជាអ្វីៗអត់ទេឃើញណាគឺតែធ្វើដោយសតចិត្តដោយសតចិត្តដោយផ្លូវតាមមាគានៃពុទ្ធសាសនាណាការរៀបចំដែលមានគណៈកម្មការកណ្ដាលរហូតដល់មានគណៈកម្មការអនុគណៈកម្មការ19ផ្នែកណា19ផ្នែកដើម្បីបម្រើកិច្ចការទាំងឡាយនោះហើយមិនត្រឹមតែប៉ុណ្ណោះទេយើងបានប្រជុំជារៀងរាល់សប្តាហ៍ប្រចាំសប្តាហ៍តាមអនឡាញជជែក
ណារៀបចំគឺថាតាំងពីដើមឆ្នាំបន្តិចទៅណាណាគឺថាយើងចំណាយភេវលាយ៉ាងណាដើម្បីឲ្យការសួរបត្រៃ10ក្នុងឆាកអន្តរជាតិក្នុងនាមខ្មែរយើងណាបានសម្រេចជោគជ័យទាំងអស់គ្នាហើយអនុមោទនាបុណ្យកុសលប្រហែលដូចនេះហើយបានជាញាតិញោមពុទ្ធមហាសាស្ត្រខ្លះហ្នឹងក៏បានដឹងបានជ្រាបអញ្ចឹងក៏ឧបត្ថម្ភតាមសទ្ធាចរៈថ្លាណាដោយគិតថាការធ្វើនេះណាមិនមែនសម្រាប់ក្រុមបព្វពួកណាទេណាការធ្វើនេះគឺសម្រាប់ពុទ្ធសាសនាខ្មែរយើងនៅក្នុងឆាកអន្តរជាតិហើយអនុមោទនាមុនទាំងអស់គ្នាគណៈខ្ញុំបកករណាសូមនិយាយមកបញ្ហាមួយទៀតកាលពីពេលកន្លងទៅថ្មីថ្មីនេះតាមដែលខ្ញុំបកករណាបានតាមដានព័ត៌មាននឹងឃើញថាសមាគមប្រសង់ខ្មែរសារអាមេរិកនឹងបានធានាប្រសង់ខ្មែរកម្ពុជាក្រោមចេញមកអាមេរិកនេះយ៉ាងច្រើនអង្គតើព្រះអង្គធានានឹងតាមរយៈកម្មវិធីអ្វីដែរកណាពុទ្ធិកាសមាគមប្រសង់ខ្មែរសារអាមេរិកដែលចាប់ផ្ដើមបដិសន្ធិឆ្នាំ2019មកណា19មកយើងបានធ្វើកម្មវិធីដែលមិនធ្លាប់មាននៅក្នុងសារដ្ឋអាមេរិកហ្នឹងគឺកម្មវិធីសុបត្រៃវិដកនិងកម្មវិធីមហាវិសាខបូជានឹងសន្និបាតនៃប្រសង់នៅក្នុងសារដ្ឋអាមេរិកពេលនោះណាពុទ្ធិកាសមាគមសង្ឃខ្មែរដែលមានការទទួលស្គាល់ពីរដ្ឋាភិបាលសហរដ្ឋអាមេរិកជាផ្លូវការណាជាផ្លូវការដូច្នេះហើយបានជាយើងបានដាក់ពាក្យសំណើសុំណាប្រសង់ខ្មែរកម្ពុជាក្រមហើយប្រសង់នៅកម្ពុជារាជាណាចក្រកម្ពុជាណាដើម្បីនិមន្តមកចូលរួមក្នុងពិធីបុណ្យមហាសាក់បូជានៅសុបត្រៃ10នៅសារតអាមេរិកដែលឆ្នាំដំបូង2009ខែឧសភាហ្នឹងប្រព្រឹត្តនៅវត្តមូនីសតារាមនៃរដ្ឋមូនីសូតាដូច្នេះហើយយើងបានធានាបានច្រើនអង្គមកណាធានាច្រើនអង្គមកចំនួនប៉ុន្មានអង្គដែរប្រសង់ដែរមានដើមកំណត់នៅដែនដីកម្ពុជាក្រមដែលក្រមការធានារបស់ព្រះអង្គបើគិតតាំងពីឆ្នាំ2019រហូតដល់2024នេះណាគឺថាយើងបានធានាប្រសង់រហូតដល់56អង្គគណៈក្នុងពេលនោះគណៈក៏បានឃើញថាមានមន្ត្រីសង្ឃខេត្តព្រះតាប្រាំងបាននិមន្តមកជួបព្រះអង្គដែរតើព្រះអង្គមានបានបដូរយោបល់អ្វីខ្លះទេអំពីប្រសង់នៅកម្ពុជាក្រមបាទបាទក្នុងជាពិសេសក្នុងចំណោមប្រសង់នៅកម្ពុជាក្រមចំនួន56អង្គហ្នឹងគឺការសម្ភាសជាប់បាន27អង្គណាហើយនៅប្រសង់នៅព្រះរាជណាចក្រកម្ពុជាគឺសម្ភាសរាប់រយអង្គមកឲ្យបានជាប់ជិត100អង្គច្រើនដែរបានច្រើនហើយក្នុងការចូលរួមនឹងគឺថាទី1យើងដើម្បីតំណាក់តំណងគ្នាគណៈសាប្រតិបត្តិការគ្នាក្នុងនាមពុទ្ធសាសនាដូចគ្នាណាហើយយើងតាមបន្ត្រីសង្ឃដីតាមបច្ចោតការគ្រូសូត្រនៅបណ្ដាវត្តនៅកម្ពុជាក្រមដីបាននិមន្តមកចូលរួមនៅក្នុងពិធីមហាវិសាខបូជាដែលជាការរៀបចំរួមគ្នាដែលដោយមិនប្រកាន់ថាប្រសង់ខ្មែរក្រមខ្មែរលើទេហើយបានមានបទពិសោធន៍ក្នុងការដែលយើងត្រឡប់ទៅវិញណាណាក្នុងត្រឡប់វិញដូចជានៅខាងខេត្តព្រះតាប្រាំងខេត្តក្លាំងខេត្តពលាវអញ្ចឹងបើក្នុងមួយឆ្នាំណាគណៈមន្ត្រីសង្ឃណាបានយកគំរូដែលយើងធ្វើមហាសាបូជានៅសារ៉ាត់អាមេរិកដែលមានប្រសង់តាមបណ្ដារដ្ឋមកជួបជុំគ្នាណាយើងបានធ្វើពិធីបុណ្យមហាសាបូជាដើម្បីរំលឹកដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រសូតត្រាស់ដឹងនិព្វានណាមានការដង្ហែនៅវិសាខបូជារួមគ្នាហើយបើថាខេត្តរតនបាំងយើងធ្វើមួយឆ្នាំធ្វើបណ្ដាតាមវត្តដូចនៅសារ៉ាត់អាមេរិកហ្នឹងយើងអាចយកបោះពិសោធន៍ថា
ធ្វើវិសាខបូជាតាមវត្តពេញបរមីខែវិសាខរួចហើយយើងណាត់នៅសប្តាហ៍ណាមួយសប្តាហ៍មួយទៀតបន្តណាសប្តាហ៍បន្តទៀតហ្នឹងដើម្បីជួបជុំធ្វើមហាសាខបូជានៅទីកន្លែងណាវត្តណាដែលធំហ្នឹងណាវត្តណាដែលធំអាចទទួលប្រសង់រាប់រយអង្គបានណារាប់រយឬក៏ពាន់អង្គហ្នឹងទទួលចង្ហាន់ភេសជ្ជៈទីកន្លែងរៀបចំយ៉ាងណាវាសំដែងនៅការអ្វីទៅដែលយើងលើកស្ទួយពុទ្ធសាសនាហើយសាមគ្គីភាពណាយើងអាចនៅមហាទេដូចជាព្រះមន្ត្រីសង្ឃជាដើមណាលោកអាចផ្ដល់នូវអវាទ14មានធម្មទេសនាការសន្ទនាធម៌យើងធ្វើនេះគឺថាដោយមិនមានឲ្យប៉ះពាល់ដល់រដ្ឋអំណាចអីទេអត់មានប៉ះពាល់ដល់ផ្នែកខាងនយោបាយទេគឺយើងធ្វើម៉េចឲ្យត្រង់ទៅតាមបន្ទាត់ពុទ្ធសាសនាទៅមិនខុសអីទេដូច្នេះហើយបានជាលោកបាននិមន្តមកកាន់ទឹកដីសារ៉ាតអាមេរិកហើយប្រសង់លោកមានសិទ្ធិនៅសារ៉ាតអាមេរិកនេះជាប្រទេសដែលប្រជាធិបតេយ្យប្រទេសដែលបើកនូវសិទ្ធិសេរីភាពណាដល់ប្រសង់ទាំងឡាយនោះអាចនិមន្តទៅណាសួរសុខទុក្ខញាតិញោមតាមបណ្ដារដ្ឋផ្សេងៗទៅតាមបណ្ដាវត្តផ្សេងៗលោកបានឆ្វេងយល់នៅអំពីភូមិសាស្ត្រឆ្វេងយល់អំពីបរិស្ថានស្វែងយល់អំពីសេដ្ឋកិច្ចកម្មនាគមនិងការរៀបចំនៃសារ៉ាតអាមេរិកគណៈដូច្នេះហើយសិទ្ធិសេរីភាពនៃលោកនិមន្តទៅតាមបណ្ដារដ្ឋកុំអោយតែមកនឹងលើសឧទាហរណ៍ថាលោកត្រូវសមាគមសន្ននឹងធានាមកមួយខែអញ្ចឹងណាធ្វើម៉េចឲ្យបានត្រឡប់ទៅមុនមួយខែបើថាមក2ខែត្រឡប់មុន2ខែទៅគឺថាត្រឡប់ទៅវិញទៅបានពំនាំយកនូវអត្ថប្រយោជន៍នឹងតាមដែលបដិប្រគុណសង្កេតនឹងប្រសង់ខ្មែរកម្ពុជាក្រមដែលមកជួបបដិប្រគុណផ្ដាល់ហើយបានផ្លាស់ប្ដូរយុបលជាច្រើនទៅវិញទៅមកស្ដីអំពីពុទ្ធសាសនាទេរវាទនៅដែនដីកម្ពុជាក្រមតើព្រះអង្គសង្កេតឃើញថាប្រសងខ្មែរក្រមបានទទួលយកបទពិសោធន៍អ្វីខ្លះពីសារ៉ាត់អាមេរិកនឹងទៅសាប្រូនៅដែនដីកម្ពុជាក្រមណាប្រសងខ្មែរកម្ពុជាក្រមលោកបាននិមន្តមកដូច្នេះអាត្មាភាពនឹងតែងបដិសន្ធារកិច្ចនឹងស្វាគមន៍ការសន្ទនាណាហើយនឹងផ្ដល់នៅអ្វីទៅដឹកកិច្ចការសមាគមប្រសងខ្មែរយើងដែលធ្វើហើយដឹកនាំទៅតាមសិលសមាធិបញ្ញាបើហើយនឹងការរៀបចំគ្នាយ៉ាងម៉េចដោយសហការគ្នាសាមគ្គីភាពដោយមិនប្រកាន់ណាបើហើយវិស័យផ្នែកខាងធុរៈទាំងពីរដែលយើងត្រូវបំពេញមានកន្ធរៈការសិក្សារៀនសូត្របលីប៉ះប្រយ័ត្នវិន័យប្រសូតអភិធម្មវិបស្សនាធុរៈការដឹកនាំនៅខាងសមាធិវិបស្សនាជាដើមបើហើយនឹងការនៅក្នុងនឹងការដំណើរនៃការសួរសុខទុក្ខហើយរក្សាយ៉ាងម៉េចរក្សាពុទ្ធសាសនានៅកម្ពុជាក្រមយើងទាំងវប្បធម៌ទាំងប្រពៃណីទាំងភាសាសាសនិងអក្សរសាស្ត្រទៀតណាដល់គួនខ្មែរយើងនៅកម្ពុជាក្រមដល់ប្រជារដ្ឋខ្មែររបស់យើងនឹងឲ្យមានមនសិការបងមនសិការព្រោះអីយើងសិតនៅក្នុងសិតនៃប្រទេសនីមួយៗគឺមានសិតថាឲ្យគ្រប់ជាតិទាំងឡាយហ្នឹងត្រូវតែរក្សានៅសាសនាទំនៀមទម្លាប់ប្រពៃណីរបស់ខ្លួនអញ្ចឹងណាក៏ប៉ុន្តែគ្រាន់តែថាយើងនៅក្នុងប្រទេសនីមួយៗណាលោកណានៅប្រទេសនីមួយៗអ្វីដែលត្រូវធ្វើណាដូចនៅសារ៉ាតអាមេរិកហ្នឹងតើតែមានការឯកភាពគ្នាតើតែមានការអនុញ្ញាតអំពីអាញាធរឬក៏រដ្ឋាភិបាលនៃប្រទេសនោះហ្នឹងគឺថាទើបអនុវត្តទៅវាបានថាត្រឹមត្រូវហ្នឹងអញ្ចឹងនិយាយរួមមកគណៈតាមដែលបដិប្រគុណសង្កេតតាមដែលបដិប្រគុណបានជួបប្រស័យតាក់ទងជាមួយនឹងប្រសង់ខ្មែរកម្ពុជាក្រមកាលពីព្រះអង្គគង់នៅកម្ពុជាក្រមតើបើប្រៀបធៀប
សម័យដែលបដិប្រគុណកងនៅកម្ពុជាក្រោមហើយសម័យបច្ចុប្បន្ននេះប្រសងកម្ពុជាក្រោមមានការយល់ដឹងយ៉ាងណាខ្លះអំពីសេរីភាពនៃជំនឿរបស់ខ្លួនសេរីភាពនៃជំនឿពុទ្ធសាសនារបស់ខ្លួននឹងណាអើពើអើដោយតាមកលតិសាសនិងស្ថានភាពគណៈនៃប្រជាជនចំនួនដើមគណៈតើលោកដែលថាតោះតាំងពីក្មេងមកបើនិយាយទៅភាគច្រើនកាលចំនួនហ្នឹងណាកាលទសវត្ស70 80ហ្នឹងអាត្មាតនហ្នឹងគឺលោកប្រឧបជាប្រធានមន្ត្រីសង្ឃជាដើមហ្នឹងគឺលោកបានលះបង់ពីកុមារភាពហើយក៏បានបួសនៅក្នុងពុទ្ធសាសនាជាសាមណេរជាភិក្ខុរៀនសូត្រនៅព្រះបរិយត្តិធម៌បើហើយក៏លោកបានសិក្សាយល់ដឹងអំពីទំនៀមទម្លាប់ប្រពៃណីសាសនាច្រើនលោកគឺតាលះបង់ពេលវេលាក្នុងការបង្ហាត់បង្រៀនបើសំដែងធម៌ទេសនាអប់រំដល់ប្រជាពលរដ្ឋខ្មែរក្រមរបស់យើងហ្នឹងគឺតាមអ្វីទៅដែលលោកយល់ឃើញក៏យល់ឃើញដើម្បីធ្វើឲ្យខ្មែរយើងជួជ្រាបណាណាជួជ្រាបប៉ុន្តែធម្មតានៅប្រទេសវៀតណាមខាងត្បូងក៏ដូចជាកម្មវៀតណាមទាំងមូលណាជារដ្ឋដែលគេមានច្បាប់ជារដ្ឋដែលមានច្បាប់ណាណាដូច្នេះការគ្រប់គ្រងអ្វីទៅដែលយើងតែកណាយើងនិយាយអ្វីណាឬក៏លើសអំពីការហាមឃាត់ឃើញទេណាការហាមឃាត់ពីរដ្ឋបាលអាហ្នឹងគេនឹងតាមដានមើលយើងណាហើយប៉ុន្តែបច្ចៈកន្លែងថាអាត្មាភាពហ្នឹងនិមន្តទៅកម្ពុជាក្រមចាំញឹកញយណាប៉ុន្តែក្នុងកម្មវិធីអីអាត្មាក៏មានថ្លែងធម្មកថាសុនកថាអញ្ចឹងទៅណាណាទៅតាមរឿងពុទ្ធសាសនាអញ្ចឹងទៅក៏មកតែយើងនិយាយអ្វីទៅដែលប្រះចាកអំពីពុទ្ធសាសនាបាទត្រង់ចំណុចនេះដូចជាបដិប្រគុណបានជ្រាបស្រាប់ហើយគន្លងទៅថ្មីថ្មីនេះអាជ្ញាធររដ្ឋាភិបាលវៀតណាមនឹងបានចាប់ប្រដេកប្រគុណថច្ចន្ទរានឹងសឹកឲ្យដាក់គុកដោយខុសច្បាប់ពុទ្ធសាសនាផងខុសច្បាប់ជាតិផងនិងខុសច្បាប់អន្តរជាតិផងដោយសាររដ្ឋាភិបាលវៀតណាមគឺមានគំនុំគុំគួនជាមួយលោកហើយសកម្មភាពរបស់ប្រដេកប្រគុណច័ន្ទរាគឺយើងឃើញស្រាប់ហើយគ្មានបំណងអ្វីក្រៅអំពីការព្រៀនប្រដៅកូនខ្មែរឲ្យចេះតែរក្សាទំនៀមទម្លាប់របស់ខ្លួនទេហើយរដ្ឋាភិបាលវៀតណាមនឹងធ្វើអីមិនបានគឺគំនុំគុំគួនចាប់ព្រះអង្គសឹកឲ្យយកទៅដាក់គុកហើយព្រមទាំងមានអាចារ្យមួយចំនួននិងប្រសងមួយចំនួនទៀតចាប់ដាក់គុកដូចជាសកម្មជនខ្មែរកម្ពុជាក្រមជាដើមតើប្តីប្រគុណយល់ឃើញយ៉ាងណាដែរគណៈចំពោះការចាប់ប្រសងនៅកម្ពុជាក្រមក្តីឬក៏ចាប់ប្រសងនៅព្រះរាជណាចក្រកម្ពុជាក្តីឬក៏បណ្ដាប្រទេសទាំងឡាយដែលកាន់ពុទ្ធសាសនាតាមមហាយាននិងហិនយានឬខិទ្ធិរវេទយើងមើលឃើញថាតែងតែមានណាតែងតែមានណាដូច្នេះហើយពុទ្ធិកាសមាគមប្រសងខ្មែរស្រាតអាមេរិកក្នុងនាមអាត្មាភាពផ្ទាល់ព្រោះយើងមិនអាចមានអ្វីទៅដែលហៅថាអញ្ញាណែឬក៏មានប្រសិទ្ធភាពក្នុងការដំណោះស្រាយរឿងបញ្ហានេះបានទេក៏ប៉ុន្តែក្នុងនាមខ្ញុំការណាមានបន្តក៏ដូចជាពុទ្ធិកាសមាគមសង្ឃមែនស្រាតអាមេរិកហ្នឹងគឺយើងក្នុងនាមពុទ្ធសាសនាដូចគ្នាពុទ្ធសាសនាធិរវេទយើងសូមអំពាវនាវព្រោះដល់រាជរដ្ឋាភិបាលក្តីដល់រដ្ឋាភិបាលក្តីនៅក្នុងបណ្ដាប្រទេសទាំងឡាយណា
ណាត្រូវតែគោរពដល់ពុទ្ធសាសនាណាដែលគោរពដល់ព្រះសង្ឃដែលអ្នកបួសក្នុងពុទ្ធសាសនាក៏ដូចជាពុទ្ធបរិស័ទដែលកាន់ពុទ្ធសាសនាណាតាមមាគាដ៏ត្រឹមត្រូវយ៉ាងណាយ៉ាងណាយើងត្រូវតែគោរពសិទ្ធិជំនឿនៃសាសនាទាំងឡាយនោះមិនត្រឹមតែពុទ្ធសាសនាទេអ៊ីស្លាមដីគ្រិស្តសាសនាដីព្រហ្មញ្ញសាសនាដីបាទដោយឡែកនៅកម្ពុជាក្រមអាត្មាភាពក្រំតែជ្រុលថាធ្វើអ្វីក៏ដោយណារដ្ឋាភិបាលក្តីឬក៏គណៈមន្ត្រីសង្ឃក្តីនៅទីណាក្តីត្រូវធ្វើយ៉ាងម៉េចពិនិត្យសង្កេតថាតើកំហុសទោះណាតន្តកម្មរបស់បុគ្គលឬក៏លោកហ្នឹងតើវាកំហុសទៅដល់សឹកដែរឬទេណាបើនៅក្នុងធម៌វិន័យតើតើប្របារាជិកទាំង4ណាខណាណាមានអទិន្នាមានបាណាតិបាតសម្រាប់មនុស្សសម្រាប់សត្វអទិន្នាទានណាមានការលួចប្លន់ណាមេធនធម្មការសេពនៅមេធនធម្មឧត្តរិមនុស្សធម៌គឺពលអួតអ្វីទៅដែលថាខ្លួនហ្នឹងគឺបានមកផលឈានហើយខ្លួនមិនមានហ្នឹងអាហ្នឹងវាជាកំហុសបើដែលគ្រប់អង្គហ្នឹងដល់ការសឹកបានការសឹកបានប៉ុន្តែលោកខ្លះអង្គខ្លះវាមិនតាន់ដល់អានៅក្នុងអង្គនៃបរាជិកទាំង4ផងហើយត្រូវអាជ្ញាធរត្រូវគណៈសង្ឃប្រជុំបិសកដែរហ្នឹងគឺវាចូលទៅក្នុងលំអៀងទាំង4យ៉ាងបើលំអៀងទាំង4យ៉ាងគឺអ្វីខ្លះក្នុងពុទ្ធសាសនាទី1ឆន្ទាគតិលំអៀងព្រោះស្រឡាញ់ណាដែលព្រះកុំឲ្យតែយើងធ្វើកិច្ចការអ្វីប្រជុំនៅក្នុងពុព្ភហេតុណាពុព្ភហេតុក្តីណាការកាត់ទោសនៅក្នុងតឡាការក្តីឬក៏ការបណ្ដេញសង្ឃក្តីណាឬក៏ដាក់គុកជីវៈឬក៏សឹកឯណាមួយក្តីហ្នឹងតើយើងធ្វើហ្នឹងដោយត្រឹមត្រូវតាមធម៌វិន័យដែរឬទេណាហើយដោយលំអៀងទាំង4យ៉ាងយើងសង្កេតឃើញថាច្រើនតែអនុវត្តទៅតាមអគតិទាំង4យ៉ាងទី1លំអៀងប្រុសស្រឡាញ់ឆន្ទៈគតិទី2ទោសាគតិលំអៀងប្រុសស្អប់ណាប្រុសស្អប់ប្រុសប្រកាន់ណាប្រកាន់ជាតិសាសន៍ណាណាភយគតិលំអៀងប្រុសខ្លាចណាខ្លាចអីខ្លាចការអីថាទៀមទាឬក៏ស្រែកអីចឹងណាឧទាហរណ៍ណាណាឬក៏ទៀមទាសិតអីណាមួយក៏មានណាភយគតិដែរហើយមោហគតិគឺថាចង្ការលំអៀងប្រុសមិនដឹងណាប្រុសមិនដឹងមិនយល់មោហហ្នឹងគឺមិនដឹងមិនយល់ទៅតាមហ្នឹងដូច្នេះហើយយើងចង់និយាយថាអាត្មាភាពមិនអាចកាត់និយាយយ៉ាងម៉េចទៅប៉ុន្តែចង់តែសំណុំពរណាណាសំណុំពរថារដ្ឋថៃវិបាលនៅខាងវៀតណាមក្តីណារាជរដ្ឋថៃវិបាលនៅប្រទេសកម្ពុជាក្តីឬនៅក្នុងបណ្ដាប្រទេសដែលមានពុទ្ធសាសនាសាសនាតន្ត្រីក្តីហ្នឹងគឺថាសូមឲ្យមានការពិនិត្យឲ្យដាច់ដល់ទៅមិនគោរពណាមុននឹងសម្រេចរហូតដល់បន្សឹកហ្នឹងគឺត្រូវតែណាគណៈសង្ឃនៃនីមួយៗណាណារឺក៏សាសនានីមួយៗគេមានក្រុមប្រឹក្សាគណៈសង្ឃរបស់គេជំនុំវែកញែកតើវាចូលទៅក្នុងអង្គនៃបរាជិកទាំង4ដែលបន្សឹកដែរឬទេណែបើមិនតន់ដល់កម្រិតនោះទេណាគណៈសង្ឃមន្ត្រីសង្ឃក្តីអាជ្ញាធរក្តីគួរតែអប់រំណាយកទៅអប់រំតណេះនាំប្រាប់ណាយ៉ាងណាយ៉ាងណាដើម្បីធ្វើឲ្យមានការកុំអោយប្រព្រឹត្តអីខុសអញ្ចឹងណាហើយយើងថាមិនចាំបាច់ចូលដល់ថារហូតដល់ចឹងកាលបន្សឹកដោយមិនមានការកាត់សេចក្តីអោយច្បាស់លាស់ណានឹងមកចូលទៅក្នុងការអ្វីដល់ដល់ចូលទៅក្នុងការរំលោភដល់សាសនាសិទ្ធនៃការសាសនាបើកណាដើម្បីថែរក្សាពុទ្ធសាសនាថេរវាទនៅដែនដីកម្ពុជាក្រោមអោយបានគង់វង្សនឹងដើម្បីថែរក្សាទំនៀមទម្លាប់ប្រពៃណីដូនតាខ្មែរ
នៅដែនដីកម្ពុជាក្រមឲ្យបានឋិតថេរហើយនឹងបង្រៀនព្រៀនប្រដៅអក្សរសាស្ត្រខ្មែរដល់កូនចៅខ្មែរកម្ពុជាក្រមចំនួនក្រោយឲ្យចេះនិយាយភាសាខ្មែរចេះអក្សរសាស្ត្រខ្មែរយើងឃើញហើយក្មេងៗបច្ចុប្បន្នឥឡូវនេះភាសាខ្លះនឹងគឺមិនចង់និយាយភាសាខ្មែររបស់ខ្លួនទៀតគណៈត្រង់ចំណុចនេះដើម្បីថែរក្សាវប្បធម៌ទាំងពុទ្ធសាសនាទាំងអស់នឹងឲ្យបានគង់វង្សនៅលើដែនដីកម្ពុជាក្រមនឹងតើប្តេជ្ញាគុណផ្ដាល់ជាអនុសាសន៍យ៉ាងណាខ្លះដល់ប្រសង់ខ្មែរកម្ពុជាក្រមក៏ដូចជាពុទ្ធបរិស័ទខ្មែរកម្ពុជាក្រមទាំងអស់នឹងគណៈសំនៀងសុភាសិតខ្មែរយើងថាសាសនារលត់ជាតិរលាយគណៈកន្លែងហ្នឹងគឺថាដូច្នេះហើយយើងជាខេមរៈជនទាំងអស់ហ្នឹងកັບបីយល់កន្លែងនេះព្រោះសាសនានៅក្នុងសម័យកាលអាណានិគមបារាំងក្តីបើមិនមានវត្តអារាមមិនមានសាសនាមិនមានព្រះសង្ឃគឺភាសាក្តីនឹងជាតិទាំងឡាយនឹងត្រូវបាត់បង់ច្រើននៅកម្ពុជាក្រមក៏យ៉ាងដូច្នោះនៅវត្តអារាមនឹងគឺជាបន្ទប់ជាកន្លែងមន្ទីរពេទ្យដែលបណ្ដុះបណ្ដាលនៅភាសាអក្សរសាស្ត្រនិងអ្នកសិក្សារៀនសូត្រដូច្នេះហើយយើងត្រូវតែពង្រឹងសាសនាវត្តអារាមដោយការកសាងវត្តអារាមហើយមិនមែនត្រឹមតែកសាងកុដិសាលាព្រះវិហារធំធំទេហើយអត់ធ្វើសាលាទំនុកបម្រុងដល់ប្រសង់ទេគឺត្រូវតែមានសាលារៀនសាលារៀនសាលាបលេធម្មន័យបើករៀនអក្សរសាស្ត្រហើយពុទ្ធវសាទាំងឡាយហ្នឹងដែលមានការថាបកិច្ចដែលឧបត្ថម្ភចង្ហាន់ដល់ប្រសង់ការថាបកិច្ចឧបត្ថម្ភដល់គ្រូបង្រៀនជាប្រសង់ក្តីជាក្រហមក្តីណែឲ្យយកចិត្តទុកដាក់ក្នុងការលើកស្ទួយសាសនារបស់យើងព្រោះតែវត្តអារាមនីមួយៗដែលជាកន្លែងមជ្ឈមណ្ឌលបណ្ដុះបណ្ដាលទាំងអក្សរសាស្ត្រទាំងភាសាទំនៀមទម្លាប់ដែលមកសិក្សារៀនសូត្រណាកូនខ្មែរយើងគៀងកកូនខ្មែរយើងមិនបានរៀនណាពេលយប់ក្តីពេលថ្ងៃក្តីពេលវិសមកាលក្តីដែលឲ្យបានមករៀនហ្នឹងគឺពង្រឹងផ្នែកខាងវត្តអារាមឲ្យខ្លាំងព្រោះអីនៅខាងកម្ពុជាក្រមយើងមិនមានសិទ្ធិរៀនសូត្រណាដូចជាអក្សរសាស្ត្រខ្មែរលើងយើងនៅក្នុងមជ្ឈមណ្ឌលសិក្សាឧត្តមសិក្សានៅខាងក្រៅដូចវៀតណាមដែរណាហ្នឹងនិយាយឲ្យចំនិយាយឲ្យត្រឹមឲ្យច្បាស់អញ្ចឹងណាដូច្នេះហើយរដ្ឋខេត្តបាវៀតណាមនេះគេឲ្យយើងសិតយើងប៉ុណ្ណាណាយើងសិតប៉ុណ្ណាយើងទៅតែពង្រឹងខ្លួនយើងបានសិតនឹងឲ្យផងក៏យើងទៅស្នើណាត្រូវស្នើដល់ក្រសួងវប្បធម៌ក្រសួងអប់រំរបស់វៀតណាមក្តីហ្នឹងធ្វើម៉េចឲ្យជួយជំរុញលើកទឹកចិត្តនៃការសិក្សារៀនសូត្រណាផ្ដល់តាមវត្តតាមអារាមដល់ខ្មែរយើងផ្ដល់នៅសិក្ខោបកក្តីផ្ដល់នៅអាហាររូបកក្តីណាដល់កុលបុត្រកុលដាខ្មែរយើងហើយជាពិសេសទៀតហ្នឹងឲ្យមានតម្លៃនៃការសិក្សារៀនសូត្រដូចជាសញ្ញាបត្រណាដូចជាសញ្ញាបត្រដែលយើងរៀនបានពុទ្ធិកៈបឋមសិក្សាក្តីពុទ្ធិកៈមធ្យមសិក្សាក្តីរៀននៅវិទ្យាស្ថានខ្មែរក្តីណាមានតម្លៃអាចប្រើប្រាស់នៅក្នុងផ្លូវលោកបានប៉ុណ្ណាណាដូច្នេះហើយរាល់ថ្ងៃហ្នឹងគឺបញ្ហាណាមួយគឺរដ្ឋថៃបានអត់តាន់អោយតម្លៃអត់តាន់តម្លៃសញ្ញាបត្រថាតើសញ្ញាបត្រថ្នាក់ទី12ឬក៏សញ្ញាបត្រថ្នាក់ឧត្តមសិក្សារបស់ប្រសង់ខ្មែរយើងក្រមហ្នឹងតើបានតម្លៃប៉ុណ្ណាដូច្នេះហើយរឿងនេះវាអាស្រ័យទៅលើតើយើងប្រសង់ខ្មែរក្រមណាគួរតែមានសេចក្តីក្លាហានណាក្នុងគណៈមន្ត្រីសង្ឃហ្នឹងក្លាហានមិនមែនក្លាហានយើងទៅបះបោទូប្រឆាំងរដ្ឋថៃបាលទេក្លាហានក្នុងការបញ្ចេញមតិនិងយោបល់ដោយការជជែកជាមួយនឹងរដ្ឋសភាជជែកជាមួយនឹងរដ្ឋថៃបាលជាមួយនឹងអាជ្ញាធរដែនដីជាដើមដើម្បីនាំពាក្យទាំងឡាយនោះប្រតិការណាយើងមានសម្លេងភាគច្រើន
ណែមានសម្លេងភាកច្រើននិយាយប្រអីប្រជាប្រដ្ឋខ្មែរក្រមយើងក៏បោះឆ្នោតជូនទៅដល់តំណាងរាស្ត្រដល់រដ្ឋសភាដែរដូច្នេះយើងត្រូវមានសិទ្ធិការនិយាយលើកឡើងទាំងឡាយនេះណែដើម្បីឲ្យយើងរក្សាការពារសាសនាវប្បធម៌ប្រពៃណីសាសនារបស់យើងផងឲ្យរដ្ឋាភិបាលនឹងជួយជំរុញទៀតណែលើកតម្កើងទៀតអានឹងធ្វើបានយើងរក្សានូវភាពគង់វង្សទៅអនាគតកាលឬក៏ជានិរន្តរភាពបានបាទគណៈជាចុងបញ្ចប់នេះដឹកគុណមានការឃោសនាបវរណាយ៉ាងណាខ្លះដល់សប្បុរសជនក្នុងបេសកកម្មសូត្រប្រតិបត្តិនៅប្រទេសឥណ្ឌាខាងមុខនេះគណៈបាទអរគុណច្រើនបាទដល់លោកបណ្ឌិតសើវឿងដែលបានផ្ដល់នូវឱកាសណាសំឡេងខ្មែរកម្ពុជាក្រមក្នុងវិទ្យុនិងទូរទស្សន៍បានខ្ញុំកាលណានមកភាពមានសេចក្តីសប្បាយត្រេកអររីករាយច្រាស់ថ្លាបានបំពេញបេសកកម្មមកទឹកដីរដ្ឋកាលីហ្វ័រញ៉ានេះហើយក៏បានសម្ភាសន៍ដែលមានអត្ថប្រយោជន៍ទោះជាខុសត្រូវក្តីសូមមេត្តាអធិស្ឋានណាជានិយជនដែលបានស្ដាប់ទស្សនិកជនដែលបានស្ដាប់ក្តីអាត្មាភាពនឹងនិយាយដោយសុចរិតបាទហើយក្នុងនាមពុទ្ធិកសមាគមសង្ឃមែស្រាតម្រិកហើយតាមរយៈនៅ VOKK .net ហ្នឹងគឺសូមផ្សព្វផ្សាយអំពីកម្មវិធីសុបត្រៃដកអន្តរជាតិនៅប្រទេសឥណ្ឌាដែលប្រព្រឹត្តទៅនៅថ្ងៃទី2ខែ12រហូតដល់ថ្ងៃទី12ខែ12ឆ្នាំ2024ទី1សូមអំពាវនាវអរតនានិមន្តព្រះមហាធិរានុធិរៈនៅគណៈសង្ឃទាំងនៅក្នុងបរិជាណាចក្រកម្ពុជាទាំងនៅកម្ពុជាក្រមទាំងនៅពីពេញនៅក្នុងពិភពលោកណានិមន្តចូលរួមឲ្យបានច្រើនណាឲ្យបានច្រើនដើម្បីសូបត្រៃវិដកណាផ្នែកខាងប្រវិន័យឆ្នាំនេះនៅក្នុងពុទ្ធគយានឹងលើកតម្កើងពុទ្ធវចនៈដើម្បីសេចក្តីចម្រុងចម្រើនផងដើម្បីចំណេះចេះដឹងហើយនឹងផ្សាយពុទ្ធសាសនានៅក្នុងឆាកអន្តរជាតិទី2ទៀតក៏សូមពវរណាដល់ព្រះមហាធិរានិធិរៈគណៈសង្ឃទាំងឡាយណែសូមមេត្តាផ្សព្វផ្សាយរឿងនេះណែដល់ពុទ្ធសាសនិកពុទ្ធបរិស័ទឲ្យបានដឹងឲ្យបានជ្រាបតាឆ្នាំ2023-24នេះណែពុទ្ធសាសនិកខ្មែរយើងណែមហាសង្ឃខ្មែរយើងជាអ្នកទទួលការរៀបចំសូបត្រៃវិដកណែប្រអីវត្តខ្លះស្ងៀមឈឹងណែវត្តខ្លះអត់បានពុទ្ធបរិស័ទបានដឹងឮដោយអាស្រ័យតែវត្តខ្លះគឺមិននៅយល់ឃើញថាការរៀបចំសូបត្រៃប្រដកនឹងមិនមែនជាប្រយោជន៍ខ្លួនទេអញ្ចឹងណាມັນបានផ្សព្វផ្សាយគឺថាដូច្នេះសូមអោយប្រតិជនក្តីប្រជាតកាក្តីប្រគូសួរក្តីគណៈកម្មការវត្តអាចារ្យវត្តមេត្តាជួយផ្សព្វផ្សាយដំណឹងនេះដល់ពុទ្ធសាសនិកជនជួយឧបត្ថម្ភថាវិការតាមសទ្ធាជ្រះថ្លាក្នុងគម្រោង50ម៉ឺនបើយើងជួយម្នាក់1ដុល្លារ1ដុល្លារណាបើ50ម៉ឺនណាគ្រប់ហើយទាំងក្នុងអាមេរិកក្តីទាំងក្នុងកម្ពុជាក្រមក្តីនៅប្រជាណាចក្រកម្ពុជាណាមកជួយតែ1ដុល្លារ1ដុល្លារគឺថានឹងបានគ្រប់ហើយប៉ុន្តែដោយរឿងការលះបង់និងការផ្សព្វផ្សាយការជឿនឹងវាមានថាលក្ខណៈខុសគ្នាប៉ុណ្ណាសូមជ្រាបថាយើងធ្វើនេះគឺដោយសុទ្ធសាធដោយសុទ្ធចិត្តដើម្បីព្រះពុទ្ធសាសនាហើយទី3ទៀតគឺថាសូមគណៈកម្មការកណ្ដាលក្តីក្រុមដែលស្ម័គ្រចិត្តដើម្បីជួយក្នុងការរៀបចំសុបត្រៃដកក្តីនេះយើងស្មោះស្ម័គ្រ
អ្នកទាំងអស់គ្នាទាំងកម្លាំងកាយទាំងកម្លាំងចិត្តលះបង់ទាំងថវិកាផ្ទាល់ខ្លួនទៀតក្នុងការទិញសម្បត្តិយន្តហោះដោយការស្នាក់អាស្រ័យអ្នកទាំងឡាយនេះគឺសូវតែធ្វើដោយស្មោះស្ម័គ្រអត់មានបានថវិកាបច្ច័យពីពុទ្ធិកសមាគមនឹងផ្ដល់ឲ្យទេគឺយល់ថាការធ្វើនេះដើម្បីពុទ្ធសាសនារួមទាំងអស់គ្នាដូច្នេះហើយខ្ញុំកៅណាតមកភាពជំនឿជឿថាបដិជ្ជគុណមហាធិរានុធិរៈនៅឯកឧត្តមអុកញ៉ាសម្ដេចឬក៏ពុទ្ធបរិស័ទសប្បុរសជនទាំងឡាយគ្រប់ទិសទីនឹងនិមន្តអញ្ជើញទៅចូលរួមក្នុងពិធីកម្មវិធីសូត្រត្រៃដប់នឹងផងនឹងជួយឧបត្ថម្ភដែលជាថាវិការជាបច្ច័យក្តីឬក៏ផ្ញើទៅតាមណាចូលកុសលហ្នឹងណាផ្ញើកុសលហ្នឹងតាមរយៈពុទ្ធិកាសមាគមអត្តា CBMS ក្តីណាតាមរយៈ ABA នៅស្រុកខ្មែរអាត្មាវាក៏មិនចាប់ដែរមានគ្រប់សពណាដូច្នេះយើងនឹងផ្សព្វផ្សាយតទៅទៀតនៅក្នុងកិច្ចការទាំងឡាយនេះដូច្នេះសូមថ្លែងអំណរអរគុណយ៉ាងច្រើនក្រៃលែងណាចំពោះការយកចិត្តទុកដាក់និងការសម្ភាសរបស់លោកបណ្ឌិតសុវឿងបងក្នុងថ្ងៃនេះបងគណៈខ្ញុំបករណាសូមថ្លែងអំណរអរព្រគុណព្រះអង្គយើងជ្រាលជ្រៅដែលបដិបគុណបានចំណាយពេលវេលាផ្ដល់បទសម្ភាសដល់សំឡេងកម្ពុជាក្រោម BOKK កណាហើយជាកិត្តិយសណាដែលបានជួបសម្ភាសបដិបគុណផ្ដល់កណាអរលោកលោកនាងជាទីមេត្រីកិច្ចសម្ភាសរបស់ខ្ញុំបាទតេជវងនៃសំឡេងកម្ពុជាក្រោម BOKK ជាមួយនឹងព្រះមហាសង្ឃាធិបតីអធិមនីម៉ង្សាងញាណសរោនឹងជាប្រធានប្រតិបត្តិនៃសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកក៏បានមកដល់ទីបញ្ចប់ហើយខ្ញុំតេជវងនៃសម្លេងកម្ពុជាក្រោម VOKK និងសហការីនៃការផ្សាយទាំងអស់សូមប្រសិទ្ធិពរវុជ័យដល់លោកនាងទាំងអស់និងសូមឲ្យលោកនាងទាំងអស់ជួបប្រទេសនៅពុទ្ធពួរទាំងឡាយ5ប្រការគឺអយុវណៈសុខៈបលៈនិងបរិពានៈកំបីគ្រៀងគ្រៀតឡើយសូមអរគុណនិងសូមជម្រាបលា